nàyជាវិធីក្នុងការកំណត់ Wi-Fi របស់យើងដើម្បីឲ្យប្រើបានតែនៅក្នុងក្រុមគ្រួសាររបស់យើងតែប៉ុណ្ណោះបើទោះបីជាអ្នកដទៃបានដឹងលេខកូដឬក៏ហៅថា password Wi-Fi យើងក៏ដោយក៏គេមិនអាចចូលប្រើ Wi-Fi យើងបានទេដូច្នេះយើងត្រូវកំណត់ដោយតទៅទីមួយយើងចូលទៅ browser បងដឹងទេថ្ងៃនេះខ្ញុំនឹងប្រាប់អំពីរបៀបការកំណត់ Wi-Fi ដែលអាចប្រើបានតែចំនួនដែលយើងកំណត់តែប៉ុណ្ណោះបើទោះបីអ្នកនោះបានដឹងលេខ password លេខកូដគឺក៏ដោយអាស្រ័យលើការកំណត់របស់យើងបើទោះជាគេដឹងក៏គេមិនអាចចូលប្រើ Wi-Fi យើងបានដែរឧបមាថាយើងតែប្រើប្រមាណអ្នកប្រមាណ device ឧបមាថាយើងមាន6នាក់មានទូរទស្សន៍មានទូរស័ព្ទ5ទូរទស្សន៍1ទូរស័ព្ទ5ឬក៏លើសពីនេះយើងដាក់ទៅតាមការប្រើរបស់យើងមិនដែរសមាជិករបស់យើងមាន8នាក់ឬក៏10នាក់យើងដាក់10 4នាក់យើងដាក់4ឲ្យទោះបីគេឆែកឃើញលេខកូដ Wi-Fi យើងក៏គេមិនអាចចូលប្រើបានដែរតែឡើយយើងចូលទៅកំណត់ទាំងអស់គ្នាហើយនឹងរបៀប reset Wi-Fi លេខកូដ Wi-Fi ឡើងវិញនេះជីវិត OTP បញ្ជាក់ឲ្យច្បាស់ជាងមុនពីមុននោះជីវិត OTP គ្រាន់តែធ្វើជាការតែសាកល្បងមួយទេហើយយើងចូលទៅអស់គ្នាយើងចូលមក Add1 មកឃើញលេខត្រង់នេះយើងវាយ admin កន្លែងនេះយើងដាក់លេខកូដ Wi-Fi ដែលយើងដែលនៅជាប់នឹងម៉ាស៊ីនរបស់យើងត្រង់នេះយើងដាក់លេខកូដ Wi-Fi ដែលជាប់នឹងម៉ាស៊ីនរបស់យើងចូលយើងបើយើងមើលខាងក្រោមនោះឃើញកន្លែងដាក់ថា password ហើយយើងវាយចូលមួយយើង log in យកឥឡូវវាថាខុសហើយយើងទៅមើលម្ដងទៀតបានខុស password Wi-Fi អ
มันวายทองดับมันชิวที่พันจีเคยหายยังกุปิดะđượcเข้าไปเมียนจนหลอกจังทุกคนthấy mở cái line nàyយើងត្រូវកំណត់យើងចុចនៅលើnàyឲ្យចូលដល់កន្លែងហ្នឹងចឹងយើងចូលបាន100%នៃមកយើងគឺនេះយើងចង់កំណត់អ្នកប្រើចង់កំណត់អ្នកប្រើហើយយើងចូលទៅការកំណត់អ្នកប្រើ set up PC ចូល network មកចុច network មកបានយើងចូលមកកន្លែងដែលយើងត្រូវកំណត់នេះបងប្អូនត្រូវចំណាំកន្លែងនេះការកំណត់ចំនួនអ្នកប្រើប្រាស់គឺនៅក្រោម enable SSID ចឹងចុះក្រោមមក connection device ការកំណត់ចំនួនការប្រើប្រាស់របស់យើងគឺនៅទីនេះណាបងប្អូនจึงចាំមកមើលមែនតើនៅក្នុងកន្លែងនេះចាំត្រង់ពាក្យថា connection device number ណាចំនួនកំណត់ដែលយើងត្រូវប្រើប្រាស់ត្រង់ប្រអប់នេះបើយើងដាក់2ប្រើបាន2ដាក់3ប្រើបាន3ដាក់4ប្រើបាន4ដាក់5ប្រើបាន5 6បាន6 7បាន7 8ប៉ុន្តែបើយើងប្រើលើការកំណត់វាមិនដាក់វាអ្នកដទៃនោះក៏មិនអាចប្រើ Wi-Fi បានដែរបើទោះគេដឹងលេខកូដយើងក៏ដោយអញ្ចឹងសូមបញ្ជាក់ថាការកំណត់ចំនួនអ្នកប្រើប្រាស់នៅលើ Wi-Fi របស់យើងគឺនៅខាងនេះឥឡូវខ្ញុំថយទៅក្រៅសិនឲ្យបងប្អូនរកឃើញទីមួយថយសិនមកវិញនេះដើម្បីឲ្យឃើញកន្លែងយើងគឺកន្លែងចុចថា net នេះយើងមើលមកក្រោមដៅ WLAN យើងចង់មកក្រោមមកគឺត្រូវscroll មកក្រោមមកយើងឃើញកន្លែងនេះគឺឈ្មោះរបស់យើងកន្លែងនេះគឺកន្លែងដែលយើងត្រូវដូរនេះគឺ enable SSID បន្តមកគឺជាកន្លែងដែលយើងត្រូវកំណត់ដែលមានឈ្មោះថា connection device number នេះចូលចំណាំកន្លែងនេះគឺទៅដូរកន្លែងនេះបន្ទាប់ពីដូរមកយើងត្រូវចុះមកចុចលើ OK បន្ទាប់មកវានឹង load ហើយយើងចុះបានប៉ុណ្ណឹងវីដេអូនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់កំណត់ Wi-Fi ដែលយើងចង់ប្រើតែសមាជិកយើងកុំឲ្យអ្នកដទៃលឺប្រើបានចឹងហើយយើងត្រូវចូលមកកំណត់ចឹងទី1យើងត្រូវវាយពាក្យថា
ទៅយើងឃើញយើងចុចលើវាចឹងមកវាលោតចូលមកអាហ្នឹងអាសាខ្ញុំបានចូលហើយតែបន្តបន្ទាប់ពីនោះគឺឃើញវីដេអូខាងដើមហ្នឹងវាចូលតាមដំណើរហ្នឹងចឹងវីដេអូនេះមានប៉ុណ្ណេះមកបងប្អូនយល់ថាវីដេអូនេះប្រយោជន៍សូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗ